ពីសូត្រពីមិត្តដែលនិយមតាមដានស្ដាប់ព្រមមានចំណេះដឹងផ្សេងៗតាមបណ្ដាសង្គម YouTube ទាំងអស់គ្នាថ្ងៃនេះខ្ញុំបាទសូមជូនព័ត៌មានថ្មីមួយក្រុមចំណងជើងថាអានហើយស្ទើរស្រក់ទឹកភ្នែកបាទតាមទៅហើយនេះហើយជាម្ដាយរបស់ G-Devith អូនថើបបាទកូនពោពេញទៅដោយក្តីស្រឡាញ់បាទថែមទាំងពលពាក្យដ៏រំជួលចិត្តមួយទៀតថាបងប្អូនជាទីគោរពរាប់អានបាទលោកងួនច័ន្ទដេវីតដែលជាតារាចម្រៀងរ៉េបដ៏ល្បីមួយរូប បាទនៅពេលថ្មីថ្មីនេះធ្វើឲ្យមហាជនមានការភ្ញាក់ផ្អើលជាបន្តបន្ទាប់បាទបន្ទាប់ពីលោកនឹងទិញរថយន្តស្រីទំនើបតម្លៃរាប់សែនដុល្លារបាទទុកឲ្យគូស្នេហ៍របស់ខ្លួនបាទបញ្ចំណែកលោកវិញសុកចិត្តទៅបួសបាទដែលទុកឲ្យរថយន្តស្រីទំនើបនេះឲ្យគូស្នេហ៍ជិះបាទពាក់ព័ន្ធជាមួយនឹងសេចក្តីស្រឡាញ់បាទម្ដាយលោកងួនច័ន្ទដេវីតបានអោនថើបបាទប្រកាសកូននៅពេលដែលកូនប្រុសបាទសម្រេចចិត្តបួសនោះបាទដូច្នេះកុំឲ្យប
មិញនេះនាក្នុងថ្ងៃទី22ខែកក្កដាឆ្នាំ2020មហាជនជាច្រើនមានការភ្ញាក់ផ្អើលខ្លាំងនិងចាប់អារម្មណ៍ខ្លាំងដោយនៅសោកសៅស្រាប់តែឃើញតារាចម្រៀងប្រុសបាទដល់លោក3មួយរូបគឺលោកងួនច័ន្ទ David សម្រាប់ចិត្តបួសបាទធ្វើជាប្រសងនៅវត្តបាឡាអាងកង្កែបបាទនៅក្នុងស្រុកបាណន់ខេត្តបាត់ដំបងនៅក្នុងថ្ងៃដ៏ដែរនេះលោកងួនច័ន្ទ David បានចេញមុខធ្វើការបកស្រាយនិងបកកកាយរឿងពិតផ្ទាល់ខ្លួនដោយបញ្ជាក់អំពីមូលហេតុដែលលោកបានបួសនេះលោកបានប្រាប់ថាដោយសារតែមួយរយៈចុងក្រោយនេះខ្ញុំត្រូវការភាពស្ងប់ស្ងាត់ចង់រងាប់អារម្មណ៍ខ្លួនឯងនិងចង់យល់ដឹងអំពីវិស័យព្រះពុទ្ធសាសនាខ្ញុំសម្រេចចិត្តបួសនៅក្នុងរយៈពេលនេះតទៅដោយមិនទាន់កំណត់ពេលវេលាណាមួយដែលត្រូវត្រឡប់ទៅវិញនោះទេនៅក្នុងនោះផងដែរស្រាប់តែម្សិលមិញនេះនៅក្នុងថ្ងៃទី23ខែកក្កដាឆ្នាំ2020គេប្រទះឃើញម្ដាយរបស់លោក G-Devith បានបង្ហោះរូបភាពពីសន្លឹកបាទអោនថើបបាទកូនពោពេញទៅដោយក្តីស្រឡាញ់បាទថែមទាំងភ្ជាប់សារមួយឃ្លាដល់រំជួលចិត្តថាអរគុណបាទអរុណរះរៀងបញ្ចេញពន្លឺបំភ្លឺបាពុស្សធាឲ្យចិត្តស្រស់ស្រាយបាទឲ្យចិត្តស្រស់ស្រាយស្រស់ថ្លាអារម្មណ៍បាមួយថ្ងៃមុនក្រងស្បងបាជីពោបន្តបាសេចក្តីតនាបានបាបញ្ចេញឡើងដោយក្តីរំភើបសម្រក់ទឹកភ្នែកបាបំពោះនៀកថ្ងៃនេះបាននាងខ្ញុំជាម្ដាយរបស់ងួនច័ន្ទ David បាមានក្តីរំភើបឥតឧបមាដែលកូនប្រុសរបស់ខ្ញុំបានថ្វាយខ្លួនជ្រកក្រោមម្លប់ព្រះធម៌ស្វែងរកទីពឹងបាផ្លូវនៃសេចក្តីស្ងប់សុខបាសុខកាយសុខចិត្តបាលះបង់ជូនដល់បាឪពុកម្ដាយបាជីដូនជីតាបុព្វការីជនទាំងអស់ឲ្យបានឆ្លងផុតអំពីសេចក្តីទុក្ខនិងសង្វេគកូនប្រុសជាទីស្រឡាញ់របស់ម្ដាយអើយនៅក្នុងថ្ងៃទី23នេះត្រូវបានក្រងច្បងជីវោហើយគឺបានធ្វើជាកូនប្រុសទ្រង់5ហាត់ដែលវាស់ដោយស្បងជីវោមិនមែនវាស់ដោយភាពក្រអឺតក្រទមឬវាស់ដោយបាមៀតនោះឡើយបាច្បងជីវោដែលកូនក្រងបាននឹងជួយឲ្យកូននឹងបានស្ងប់សុខជួយឲ្យម្ដាយបាឪពុកបងបងប្អូនញាតិមិត្តនឹងបុព្វការីជនបានសុខនឹងបាបានបុណ្យជាស្ពានចម្លងទៅរកសេចក្តីសុខស្ងប់ចិត្តផងដែរម៉ែសូមអរគុណដែលកូនកើតមកជាកូនល្អរបស់ឪពុករបស់ម្ដាយជាបងល្អជាប្អូនល្អជាចៅល្អជាញាតិមិត្តល្អហើយក៏ល្អសម្រាប់แฟนๆដែលល្អល្អមានចិត្តស្មោះចំពោះកូននិងចំណែកបាទបងខ្លះបាទក៏សូមជូនដល់បងប្អូនបាទដែលគាត់មិនចូលចិត្តដែលគាត់បាទចាំមកមើលរាល់សកម្មភាពដើម្បីទៅសូមឲ្យបនបាជួយឲ្យអ្នកបានយល់ដឹងបាថាអ្វីដែលជាភាវៈពិតនៃមនុស្សបាចេះគិតល្អវាចាល្អបាសូមបនសូមជូនកុសលផលបនបាដល់បងប្អូនទាំងអស់បាដែលនៅចិត្តឆ្ងាយសូមអនុមោទនាយកបនបាសូមឲ្យមានសេចក្តីសុខគ្រប់ក្រុមគ្រួសារបញ្ជាក់ដែលអ្នកចាក់រោគគុំគួនបាចាំតែទៅ
កុំគិតច្រើនពេកព្រោះបើគ្មានអ្នកតមបាទក្រែងសម្រានមិនលក់បើខ្ញុំសង្ឃឹមថាពេលដែលអ្នកបើមើលឃើញរូបភាពឬគ្រប់រូបភាពរបស់កូនខ្ញុំខ្ញុំសង្ឃឹមថាអ្នកនឹងបញ្ជូនបាទរូបភាពទាំងអស់នោះទៅកាន់ខួរក្បាលរបស់អ្នកដើម្បីឲ្យពួកអ្នកនឹងបានរិះគិតបានថាបាទអ្វីល្អអ្វីជាអាក្រក់បងប្អូនទាំងអស់គ្នាសូមអនុមោទនាបុណ្យទាំងអស់គ្នាផងបាទដូចជានៅព័ត៌មាននេះមានប៉ុណ្ណឹងដើម្បីទទួលបាននៅព័ត៌មានថ្មីៗបន្ថែមទៀតសូម Subscribe និង Like ខ្ញុំបាទសូមអរគុណនិងសូមគោរពលា